សួស្តីកូនសិស្សទាំងអស់គ្នាយើងថ្ងៃនេះយើងមកចាប់ដើមបន្តណាមេរៀនរបស់យើងគឺរៀនមេរៀនទី10 14អញ្ចឹងលោកគ្រូមិនបង្រៀនវែងទេលោកគ្រូនឹងផ្ញើវីដេអូរបស់ក្រសួងតែលោកគ្រូធ្វើអានឹងឲ្យខ្លីៗបន្តិចដើម្បីឲ្យកូនមើលមុនតាកូនអញ្ចឹងមកហាត់អានជាមួយគ្រូកូនណាបាទមេរៀនទី14រឿងគោក្របីគ្មានថ្មីលើណាកូនណាបាទរឿងគោក្របីគ្មានថ្មីលើអញ្ចឹងកូនមើលមួយរូបតើនៅក្នុងរូបកូនឃើញរូបឃើញអ្វីខ្លះកូនក្នុងរូបឃើញអ្វីខ្លះមានន័យថាមានរូបអ្វីអញ្ចឹងគឺមានរូបមនុស្សហើយនឹងរូបបាទរូបសត្វសត្វមានមែនមាន2បាទ2ប្រភេទតែមិនមែន2ក្បាលទេ2ក្បាលគឺត្រូវហើយកូនហើយក៏2ប្រភេទដែរអាធំនេះគឺសត្វស្អីក៏មានស្នែងសកូជាអាពណ៌ហិងក្ហមខ្មៅខ្មៅនេះលឿងខ្មៅខ្មៅនេះបាទខ្លាខ្លាគេធ្វើម៉េចកូនខ្លាគេចង់ដូចជាមនុស្សហ្នឹងកូនណាមនុស្សអ្នកចង់ហ្នឹងចង់វាយខ្លាទៅមិនដឹងខ្លាធ្វើអីទេអញ្ចឹងមកអានជាមួយលោកគ្រូកូនណាអំណានចូលអានអត្ថបទរឿងខាងក្រោមរួចឆ្លើយនឹងសំណួរចាអញ្ចឹងលោកគ្រូអានឲ្យកូនស្ដាប់ហើយកូនហាត់អានជាមួយគ្រូតែម្ដងកូនណាបាទលោកគ្រូអានខ្លីៗកាលពីព្រេងនាយមានខ្លាមួយសួរគោថាខ្លួនបងគោឯងធំហេតុអ្វីក៏ទ្រាំឲ្យមនុស្សទឹមដូច្នេះគោតបមនុស្សតូចមែនប៉ុន្តែមានប្រាជ្ញាខ្លាឆ្ងល់ក៏សួរកសិករពូឯណាប្រាជ្ញារបស់ពូកសិករតបប្រាជ្ញាពូទុកនៅឯផ្ទះណាប្រាជ្ញាពូទុកនៅឯផ្ទះចាំពូទៅយកឲ្យមើលតែពូសំចងឯងសិនព្រូខ្លាចឯងស៊ីគូខ្ញុំខ្លាយល់ព្រមឲ្យកសិករចងខ្លួនជាប់ពេលនោះកសិករទាញដំបងសំពងខ្លាហើយប្រាប់ថានេះហើយប្រាជ្ញាមនុស្សគោនឹងក្របីឃើញដូច្នោះក៏សើចហើយដួលមាត់បុកត្រូវនឹងថ្មបាក់ថ្មិញលើអស់រលីងហេតុនេះហើយបានជាគោនឹងក្របីគ្មានថ្មិញខាងលើរហូតដល់សប្តាហ៍ថ្ងៃនេះបាទអរគុណច្រើនគុណ
ឥឡូវកូនមកហាត់អានជាមួយគ្រូកូនណាបាទមកហាត់អានលោកគ្រូអានលឿនអញ្ចឹងកូនក៏ហាត់អានជាមួយគ្នាលោកគ្រូអត់អានមួយមួយទេណាសាកមើលកូនបាទសាកណាកូនណាមេរៀនទី14រឿងគោក្របីគ្មានថ្មិញលើអំណានចូលអានអត្ថបទរឿងខាងក្រោមរួចឆ្លើយនឹងសំណួរកាលពីព្រេងនាយមានខ្លាមួយសួរគោថាខ្លួនបងគោឯងធំហេតុអ្វីក៏ទ្រាំឲ្យមនុស្សទៅដូច្នេះគោតបមនុស្សតូចមែនប៉ុន្តែមានប្រាជ្ញាខ្លាឆ្ងល់ក៏សួរកសិករពូឯណាប្រាជ្ញារបស់ពូកសិករតបប្រាជ្ញាពូទុកនៅឯផ្ទះចាំពូទៅយកឲ្យមើលតែពូសុំចងឯងសិនព្រោះខ្លាចឯងស៊ីគូខ្ញុំខ្លាយកព្រមឲ្យកសិករចងខ្លួនជាប់ពេលនោះកសិករទាញដំបងសំពងខ្លាបាទកូនសំពងមកន័យថាវាយទង្គំងណាផាំងផាំងផាំងហើយប្រាប់ថានេះហើយប្រាជ្ញាមនុស្សគោនឹងក្របីឃើញដូច្នោះក៏សោចហើយដួលមាត់បុកត្រូវនឹងថ្មបាក់ថ្មិញលឺអស់រលីងហេតុនេះហើយបានជាគោនឹងក្របីគ្មានថ្មិញខាងលើរហូតដល់សពថ្ងៃនេះបាទបាទអរគុណគូនដែលបានហាត់ណាហាត់អានជាមួយលោកគ្រូយើងកុំភ្លេចកាត់ពួកគាត់ណាបាទគុំព្យាយាមបាទបើយើងមិនសើប្រឹងអានយើងក៏មិនចេះអានបានល្អដែរសរសេរក៏អញ្ចឹងដែរគូនតើគូនហាត់សរសេរបាទគូនចេះចាំពាក្យជួយគ្នាយើងណាបាទអរគុណអឺលោកគ្រូនឹងចង់នាំគូនទៅអានពាក្យណាគូនណាបាទតោះគូនមកអានពាក្យជាមួយលោកគ្រូហាត់អានទៅគូនណាបាទយើងហាត់អានមួយលើទំនេរទំនេរគូនហាត់អានខ្លួនឯងតើគូនការរៀនពាក្យកអំណានពាក្យអញ្ចឹងគូនចេះអានបានច្រើនឬក៏ចេះអានហើយក៏ដោយក៏តោងគូនហាត់អានថែមទៀតគូនណាបាទឲ្យកាន់តែច្បាស់លាស់កសិកអានថាកសិករណាគូនណាប្រាជ្ញាអានថាប្រាជ្ញាអញ្ចឹងដោយសារគេថាភាសាខ្មែរយើងមានសរៈកបតួអញ្ចឹងកគេចេះដាក់កសិដល់ពេលកគេឲ្យមានដាក់សអឲ្យឃើញឯងគេគួរដាក់មួយទៀតគូនណាព្រោះអានេះកន្លែងអានណាសញ្ញាអាននេះពាក្យដើមរបស់វាអញ្ចឹងកសិករអានថាកសិកតោះជុំមកខគូនណាខពុនយុពីប្រាជ្ញានាមការយល់ដឹងជាច្បាស់គូណាចាថ្មីការយល់ដឹងជាច្បាស់ទឹមនាមបាទដាក់នឹមឬកចឹងគេដកឃ្លាគូណាកុំអានលើកលើកអត់ទេអានឹងគឺលើហើយនឹងកដាក់នឹមឬកបំពេឲ្យសត្វពីហានៈអូមកអូនាងកលគូណាបំពេឲ្យសត្វពាហនៈអូនាងកលសត្វពាហនៈមកថាសត្វគោក្របីសេះហ្នឹងគូណាសត្វក្នុងស្រុកហ៎សំពងកិរិយាវាយពេញកម្លាំងដោយដំបងឬកំណាត់ឈើថាម៉េចគូន
វាយពេញកម្លាំងដោយដៃជំទោសដោយកម្លាំងដៃដោយដំបងឬកំណាត់ឈើកោបដិស័ព្ទព្រមផ្ទុយនឹងបដិសេធបាទបាទចងផ្ទុយនឹងស្រាយគាត់ណាតាអញ្ចឹងបន្តទៀតគាត់ណាខោវេវចនៈសាបនឹងពាក្យថ្មិញថ្មិញតន្តៈគាត់ណាតន្តៈឬក៏អានថាតន់ក៏បានគាត់ណាតន់តន្តពេតពេតថ្មិញគាត់ណាថ្មិញតន់តន្តៈតន្តាងោសតិសាសាបនឹងពាក្យសួរបាទសួរនឹងរោសួរនឹងកោរបាទក៏អានថាសួរសួរអត់មានរើក៏អានថាសួរគូណាគូនងគូអានសិនសួរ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 នឹងអីគូនបាទសួរនឹងរើសួរនេះនឹងអីសួរសោសួរនឹងកើរើបាទគូអានគូថាតាមិនចេះគូណាសោអ៊ូសួរតោះសួរកិរិយាពោលពាក្យឈ្មោះទៅរកអ្នកដតីឲ្យគេឆ្លើយបាទពោលពាក្យឈ្មោះទៅរកអ្នកដតីឲ្យគេឆ្លើយបើយើងនិយាយរបៀបដែលគេឲ្យគេឆ្លើយបើន័យថាសួរណាគាត់ណាឧទាហរណ៍សួរសំណួរសួរនាមឋានទេវៈឋានសួរបាទឋានទេវៈទេវតាឋានទេពតាហ្នឹងគឺឋានសួរបាទពីច្រើនយើងគិតថានៅលើមេឃប៉ុន្តែតាមជាក់ស្ដែងលោកគ្រូគាត់ថានៅផែនដីយើងក៏មានឋានសួរដែរបាទឲ្យតែយើងចេះធ្វើវាណាបាទឋានសួរបើន័យថាខាងហ្នឹងគឺសុខសប្បាយអញ្ចឹងណាសួរកិរិយាសរសៀនៅលើស្នួរបាទស្នួរឬអវ័យអវ័យមានគ្រឿងតោងបាទសរសៀនៅលើស្នួរឬអវ័យអវ័យមានគ្រឿងតោងតាកូនហាត់អានឡើងវិញជាមួយលោកគ្រូណាបាទមិញកូននាងអានបានខ្លះហើយតោះសហហាត់អានរបស់គ្នាបើម្ដងហើយមិនទាន់ជាចេះអានតិចតិចកូនឡើងវិញគូណាអានឡើងវិញម្ដងមួយម្ដងមួយបាទតោះតាកូនអានបានល្អតោះចាប់ដើមគូណាអានឡើងវិញជាមួយលោកគ្រូការរៀនពាក្យកអំណានពាក្យកសិកអានថាកសិកប្រាជ្ញាអានថាប្រាជ្ញាខពុញ្ញូពាក្យប្រាជ្ញានាមការយល់ដឹងជាច្បាស់ទឹមនាមដាក់នឹមឬកបំពាក់ឲ្យសត្វពាហនៈឲ្យអូអ្នកគាល់សំពងកិរិយាវាយពេញកម្លាំងដោយដៃដោយដំបងឬកំណាត់ឈើកោបដិស័ព្ទព្រមផ្ទុយនឹងបដិសេធបាទចងផ្ទុយនឹងស្រាយស្រាយផ្ទុយនឹងចងបាទដូចគ្នាកណ្ណាគេសួរចងផ្ទុយនឹងស្រាយកណ្ណាគេសួរស្រាយផ្ទុយនឹងចងតកូនខើវេវចនៈស័ព្ទនឹងពាក្យថ្មិញបាទថ្មិញតន្តឬក៏តន់ងើសតិសាសានឹងពាក្យសួរលោកគុណណាសួរកិរិយាពោលពាក្យឈ្មោះទៅរកអ្នកដតីឲ្យគេឆ្លើយឧទាហរណ៍សួរសំណួរសួរនាមឋានទេវៈឋានសួរសួរកិរិយាសរសៀរនៅលើស្នួរឬលើអវ័យអវ័យមានគ្រឿងតោងបាទអរគុណអរគុណគូនដែលបានខិតខំហាត់អានជាមួយលោកគ្រូឥឡូវលោកគ្រូនាំគូនសួរសំណួរគូនណាតោះយើងអានសំណួរសិនវីដេអូនឹងខ្លីទេចាំលោកគ្រូផ្ញើរបស់ក្រសួងឲ្យវាវែងយ៉ាងហ្នឹងចាឥឡូវមុននឹងឆ្លើយសំណួរកើតកូនទៅតែចេះអានសំណួរណាហើយគិតឲ្យដឹងហើយបើមិនយ៉ាងណាចាំស្ដាប់លោកគ្រូជួយកូនឆ្លើយសំណួរ
តើកូន1អានថាម៉េចកូនតើខ្លានិយាយជាមួយគោដូចម្ដេចបាទតើខ្លានិយាយជាមួយគោដូចម្ដេច2តើខ្លាសួរកសិកររកអ្វីតើខ្លាសួរកសិកររកអ្វីនោះណាយ៉ាត់មើលអសរកូនណាអត់ទៅមានស្រាក់ម៉ានទេយ៉ាត់សួរយ៉ាត់ច្រឡំអានចូលគ្នាណាសួររកកសិកររកអ្វីតោះតើកសិករឆ្លើយដូចម្ដេចបាទទី3តើហេតុអ្វីបានជាគោនិងក្របីបាក់ថ្មិញលើអស់តើហេតុអ្វីបានជាគោនិងក្របីបាក់ថ្មិញលើអស់នោះគាត់ណា4តើនៅក្នុងរឿងនេះមានតួអង្គណាខ្លះតើនៅក្នុងរឿងនេះណាមានតួអង្គណាខ្លះ5បើសិនជាមានបញ្ហាកើតមានចំពោះមុខបើសិនជាមានបញ្ហាកើតមានចំពោះមុខតើអ្នកយកអ្វីមកដោះស្រាយគាត់យកអ្វីមកដោះស្រាយតោះអញ្ចឹងសាកឆ្លើយសំណួរទី1អញ្ចឹងគូនហាត់ឆ្លើយគាត់ណាហាត់ឆ្លើយយ៉ាងម៉េចជាងដកតើជាងគាត់ណាដកតើចេញយីឆ្លើយថាខ្លានិយាយជាមួយគូថាថ្មីគាត់និយាយជាមួយថាម៉េចបាទនិយាយជាមួយគូថាខ្លួនបងគូឯងធំហេតុអ្វីក៏ទ្រាំឲ្យមនុស្សទំដូចឆ្នេះមិនចឹងអូមែនទេគូនបាទអញ្ចឹងហើយខ្លានិយាយមួយគូគោធំមកឲ្យមនុស្សទឹមខាងនេះគាត់ណាទី2គេឆ្លើយថាម៉េចគេឆ្លើយថាបាទតើយើងមិនដាក់ទេដល់ពាក្យសួរទេណាលោកវិចិញដាក់ចំឡ ாய் មក2ខ្លាសួរកសិកររកអីគុនឆ្លើយថាខ្លាសួរកសិកនេះខ្លាឆ្ងល់ក៏សួរកសិករឯណាប្រាជ្ញាពូអញ្ចឹងខ្លាសួរកសិកររកប្រាជ្ញញ៉ាគាត់ណាឆ្លើយថាខ្លាសួរកសិកររកប្រាជ្ញញ៉ាបន្តមកនិយាយគេសួរកសិករឆ្លើយដូចម្ដេចអញ្ចឹងឆ្លើយថាកសិករឆ្លើយថាប្រាជ្ញាពូទុកនៅឯផ្ទះប៉ណ្ណឹងគាត់ណាមិនវែងពេកទេគាត់ឲ្យចេះសេះប៉ណ្ណឹងទៅក៏បានដែរគាត់ណាអញ្ចឹងឆ្លើយថាកសិករឆ្លើយថាប្រាជ្ញាពូទុកនៅឯផ្ទះនេះហ្នឹងគេប្រើបញ្ញាគាត់ណាប្រើបញ្ញាឲ្យ3ចឹងហេតុអ្វីបានជាគោនិងក្របីបាក់ថ្មិញលើឆ្លើយថាបានជាគោនិងក្របីបាក់ថ្មិញលើអស់គាត់ណាហេតុអ្វីយើងមិនដាក់ទេអានឹងពាក្យសួរទេណាចឹងឆ្លើយយើងថាបានជាគោនិងក្របីបាក់ថ្មិញលើអស់បាទព្រោះអីគាត់ព្រោះបាទព្រោះសោចណាគាត់ណាព្រោះសោចសោចចោសោចសោចហើយដួលមាន់បុកត្រូវនឹងថ្មបាក់ថ្មិញលើអស់រលិញណាគាត់ណាបាទសោចហើយដួលមាន់បុកត្រូវនឹងថ្មបាក់ថ្មីលើអស់រលិញបាទប៉ណ្ណឹងគាត់ឲ្យខានវាមកតាទី4នៅក្នុងរឿងនេះមានតួអង្គណាខ្លះគាត់មើលរូបឃើញគាត់ណាក្នុងនៅក្នុងរឿងនេះគាត់ឆ្លើយទី4មានតួអង្គបាទតួអង្គសំខាន់ជាងគេគឺគូមែនទេបាទគូកបីតែក្នុងនេះបានដាក់កបីទេព្រោះផ្ទុយពេកហើយខ្លាណាគាត់ណាហើយនឹងកសិករពីរនាក់ណាគោខ្លានិងកសិកឲ្យខណ្ឌមកគាត់ណាបាទទី5បើសិនជាមានបញ្ហាកើតមានចំពោះមុខតើអ្នកយកអ្វីមកដោះស្រាយគាត់យល់អីបាទយកប្រាជ្ញាបានមកពីណាបានមកពីការដឹងគាត់ណាការចេះដឹងហើយយើងចេះដឹងមកពីណាបានមកពីការរៀនសូត្របានមកពីការស្ដាប់គាត់ណា
បាទស្ដាប់ការឃើញធ្វើឲ្យយើងចេះដឹងយើងចំចំណាំហើយកូនកូនធ្វើការរៀនអរគុណអញ្ចឹងលោកគ្រូនឹងផ្ញើកិច្ចការឲ្យកូនណាបាទហើយកូនភ្លេចមើលណាកូនណាកូនណាអត់ច្បាស់កូនមើលឡើងឡើងវិញ